โอเคសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមើលត្រឡប់អស់ជួគ្នាម្ដងទៀតនៅក្នុង ComboTrader អូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកធ្វើការ update PBP ជាតទៅនឹងមាសមុនគេបន្ទាប់មកដុល្លារយ៉េនហើយនឹងអឺ PBP ទៀតអូខេអញ្ចឹងមាសការវិភាគរបស់យើងមុនគឺ direction វាគឺនៅទៅលើសម្រាប់ long term ណាហើយយើងមាន key zone យើងនៅក្រមប៉ុន្តែវាអត់ទាន់មកដល់ key zone ដែលយើងគូទុកឯអា key zone នេះ ប៉ុន្តែវាក៏ត្រូវដល់កន្លែង reverse ដែរដោយសារវាដល់ swing ចុងក្រោយអញ្ចឹងគឺវានៅក្នុង key zone ធំរួចស្រេចហើយអា key zone ធំហ្នឹងវាមាន imbalance ទេនេះវាមានចន្លោះនេះអញ្ចឹងប្រហែលជាវាអាចមកដល់ក្រុមហ្នឹងទេវាអាចធ្វើមកបពពេញ imbalance ហ្នឹងហើយវាអាច reversal ទៅលើអញ្ចឹង direction ផុសមាសគឺ long term វាអាចស្របជាមួយដុល្លារដែលអាចនឹងធ្លាក់អញ្ចឹងមាសអាចឡើងទៅលើណាបើយើងមើលនេះ វាកោដដែរវាអាចឡើងទៅដល់ហ្នឹងអាហ្នឹងកហ្នឹងទី1ប៉ុន្តែវាអាចឃ្លាតត្រឡលើហ្នឹងទៀតក៏ថាបានប៉ុន្តែគ្រាន់តែយើងធ្វើការវិភាគមាតុណការមាតុណការសិនណាយើងបច្ចុប្បន្នមានហឹមសម័យនេះវាចាប់ផ្ដើម reversal វាគ្រាន់តែប៉ះចូល block ហ្នឹងភ្លាមចូលចន្លោះ imbalance ហ្នឹងភ្លាមវាចាប់ផ្ដើមធ្វើការ reject យើងមើល trend វាចុះ low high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  ខនដាវៀមកដល់កន្លែងនឹងភ្លៀងវាចាប់មានស្រង injection break structure វាស៊ី momentum វាឡើងទៅលើប៉ុន្តែអឺអានេះគ្រាន់តែខ្ញុំដាក់ buy limit ទេតែវាអត់ចូលទេគឺវាធ្លាក់បានដល់ត្រឹមនេះវាអត់ចូល position ជាងទេវាយើងមានឱកាសនេះមួយប៉ុន្តែអានឹងគ្រាន់តែខ្ញុំចង់ឲ្យដឹងថាវាជារឿងធម្មតាទេយើងទោះយើងវិភាគផ្សារត្រូវក៏យើងមិនប្រកាសបានចូលគ្រប់ពេលដែរដោយសារយើងត្រូវទទួលយកឱកាសខ្លះយើង ចាប់បានអាកាសខ្លះយើងចាប់បានយើងអត់អាចចាប់អាកាស100ទាំង100បាននៅក្នុង forex ទេអញ្ចឹងបានថា trade forex យើងត្រូវអត់ធ្មត់ណាអូខេអញ្ចឹងសម្រាប់គោដៅមាសគឺវានឹងបន្តទៅលើបើវាធ្លាក់គឺវាអាចធ្លាក់មកមួយតង់ទៀតមកពេញចន្លោះនេះណាប៉ុន្តែខ្ញុំគិតថាវានឹងទៅលើដោយសារវាមាន strong reject strong reject ខ្លាំងមែនទែនពីចន្លោះ imminent ណាណាវា grab liquidity ឯកន្លែងនេះវាមាន liquidity វាមាន low កន្លែងនេះហើយអាក្រមហ្នឹងអញ្ចឹងវាមាន stop loss នៅក្រមនឹងច្រើនគ្រាន់តែវាមកក្រាប liquidity ហោះវាមិនពេញចន្លោះ imbalance ហ្នឹងហើយវាគឺវាភុះទៅលើខ្លាំងមែនតើណាអញ្ចឹងឥឡូវហ្នឹងក៏បើយើងមើល daily វាមានដូចជា key zone មួយដែរណាបើយើងមើល daily នៅក្នុង daily អញ្ចឹងបើវាមានកម្លាំងប្រែកខ្លាំងនៅក្នុង key zone ហ្នឹងគោដៅធំវាគឺទៅលើនេះហើយ ណាទៅដល់លើនេះហើយហើយនេះយើងមើលជា delay បើយើងពោះក៏មិនតិចរយ pip ដែរខ្ទង់800 pip អូខេអញ្ចឹងឥឡូវយើងមើល yen ម្ដងដុល្លារ yen វាដល់ key zone វាប៉ុន្តែវាអត់ដល់ shift momentum ទេមានន័យថាវានៅតែ up trend ឡើយសម្រាប់ time frame ធំគឺវាឆេង trend ណាសម្រាប់ time frame ធំគឺវាឆេងមក down trend ហើយ low high low high low high អញ្ចឹងវា break ហើយវា break ហើយអញ្ចឹងវារក key zone មួយដែលវានឹងគ្លែកចុះហើយណាប៉ុន្តែយើងត្រូវដឹងថាគ្រាន់តែវាឆេង trend វាមិនប្រកាសទាំងក្នុងមកគោ100%ណាអាហ្នឹងយើងត្រូវតែដឹងចា៎ឥឡូវបច្ចុប្បន្នវានៅក្នុង key zone មួយដែល clean ដែលយើងមើលទៅច្បាស់មែនទែនយើងមើល time frame 4ម៉ោងយើងឃើញ key zone ដែលខ្ញុំគូប្រអប់ពណ៌ខៀវណា គ thái... ឺវានៅឃ្លីនមែនតើនេះគឺโซននេះប៉ុន្តែពេលទៅដល់ឃីโซនហ្នឹងឥឡូវបច្ចុប្បន្ននេះវាឡើងទៅដល់ហើយប៉ុន្តែវាអត់តន់ឲ្យសញ្ញា reversal ទេដេសាបើយើងមើលជា trend ណាបើយើងមើលជា structure high low គឺវានៅ serial high high serial up trend ឡើយវាអត់តន់ simple momentum ទេណាអញ្ចឹងវានៅក្នុង up trend ឡើយ low high low high high low ចឹងវាអត់បានប្រែលុយត្រាតែវា break កន្លែងនេះណាគ្រូថាវា break កន្លែងហ្នឹងហ៎អញ្ចឹងបើយេនបើវា break កន្លែងហ្នឹងយើងអាចរកឱកាសសែលមកបានណាណាអាហ្នឹងសម្រាប់យេនអញ្ចឹងអ្វីដែលច äck ស្ដាយយើងគ្រាន់តែដឹងថាវាដល់ key zone យើងអាចបានសែលមកភ្លាមទេអញ្ចឹងយើងចាំ confirm ថាវានឹង change មក down trend ណោះឥឡូវវានៅក្នុង serial up trend ឡើយណាតែសម្រាប់ time frame thom គឺវា change រួចហើយណា អានឹងបញ្ជាអីឆ្លាស់កន្លែងហ្នឹងអញ្ចឹងបើវាប្រែកន្លែងហ្នឹងយើងអាចរក key zone ណាឬក៏អាចហោះកន្លែងណាកាសែលតាមយុទ្ធសាស្ត្រយើងតខ្លួនអានេះខ្ញុំគ្រាន់តែប្រាប់ជា direction ណាអូខេអឺសម្រាប់មួយទៀតវារៀបបញ្ជាជាមួយ Jane ទៅវិញណាគឺតកតងនឹងដុល្លារ Swift គឺវានៅ key zone នេះមួយគឺ clean មែនតើ key zone នេះប៉ុន្តែយើងអត់ដឹងយ៉ាងណាទេមិនសល់មកខ្ញុំឲ្យ ខ្ញុំប្រាប់ direction ហ្នឹងខ្ញុំបោះចូលក្នុង group Telegram ខ្ញុំវាឡើងបានជា60 pip ជាងណា60 pip ជាងអឺសម្រាប់ខ្ញុំវានៅតែ bullish សម្រាប់ខ្ញុំគឺនៅតែ bullish ឥឡូវវាចាប់ដើម shipment momentum ហ្នឹងវាចាប់ដើម down direction វាវាអាចតែនេះគោលដៅ long term វាគឺគឺមកក្រោមទេ ក៏ដល់ long term វិញគឺនៅដើមមកក្រុមហ្នឹងប៉ុន្តែអានេះខ្ញុំមើលវាជាលក្ខណៈ pull back pull back វាវាអាច pull back ទៅលើមែនប៉ុន្តែវារាប់រយ pip ដែរណាបើយើងអាចចាប់ឱកាសចូលបាយបានក៏យើងអាចចំណេញបានខ្លាំងណាហ្នឹងបើវាទៅលើវាទៅលក្ខណៈ pull back ហ៎ zone ដែលវាអាចទៅដល់គឺអា zone នេះណាអានេះអា zone ទី1ប៉ុន្តែអា zone ដែល sell ល្អបើវាឡើងទៅលើ sell ល្អគឺអា zone ទី2នេះអាខ្ពស់នេះអាហ្នឹងគឺល្អ โอเคមួយទៀតដុល្លារ CAD ដុល្លារ CAD ក៏ដូចគ្នាណាបន្តគ្រាន់តែដុល្លារ CAD បើយើងមើល daily បើយើងនៅ daily វានៅ key zone មួយដែល strong heklin key zone មួយដែល strong clean ហើយរាល់อัน clean គឺយើងមានឃើញ candle stop hand មួយបកគោ sell មុននឹងបាយឡើងទៅហើយយើងមើលចន្លោះនេះចន្លោះវាគឺ clean មែនតើអត់មាន wick អត់មានអីទេអញ្ចឹងវាអាចធ្លាក់មកដល់នឹង ឥឡូវវាចាប់តាមមកដល់ហើយវាចាប់តាម reject ប៉ុន្តែអឺអានេះសម្រាប់ខ្ញុំណាខ្ញុំគិតថាវាអាចជា fake reject អានេះគ្រាន់ជាការគិតទេគ្រាន់ជាការស្មានទេវាអាចធ្លាក់មកជ្រៅចឹងហ្នឹងអាច break អានេះគ្រាន់ថាជា limit របស់ខ្ញុំដែលដាក់ណាអញ្ចឹងយើងដាក់យ៉ាងណាវា respect rule យើងទី1វា follow trend ទី2វាចាប់តាម shift momentum នៅក្នុង time frame តូច បន្តែវាអត់តាន់ច្បាស់100%បើយើងមើលជា time frame 4ម៉ោងវិញនេះវានៅអត់តាន់ break អានេះហ៎អញ្ចឹងបើយើងកុំ buy ក៏ល្អដែរណាព្រោះអីបើយើងមើលទៅវាអាចមកមួយតង់ទៀតដូចសារវាតំប៉ាស់បន្តិចវាតំប៉ាស់បន្តិចហែក key zone វានៅធំទៀតណាវាអាចប៉ាស់បន្តិចឡើងទៅលើហើយវាអាចមកមួយតង់ទៀតអាហ្នឹងយើងតែគ្រាន់ថាសម្រាប់ long term យើងមើលទៅវានៅតែអាច pull back ទៅលើនៅ zone មួយដុំហ្នឹងណា ប៉ុន្តែបាយឥឡូវឬមិនបាយឥឡូវគឺអាស្រ័យតែយើងខ្លួនឯងយើងមើលការកន្វឺងខ្លួនឯងអានេះបើខ្ញុំបាយហើយវាធ្លាក់មកប៉ះ SL ក៏អត់អីដែរដូចសារជាធម្មតាអញ្ចឹងឯងយើងមានប៉ះ SL ខ្លះមាន TP ខ្លះអញ្ចឹងឯងប៉ុន្តែរេសរិវើយងធំណាយើងក៏អត់ត្រូវការ Win rate ខ្ពស់ដែរ Win rate យើងត្រូវត្រូវការតាមតា40%ក៏យើងអាច profit ដែរណាសំខាន់ឲ្យតែរេសរិវើយងធំហើយយើងអាច យកព័ត៌មានពេញពេញណាអូខេអញ្ចឹងខ្ញុំមានប្រមាណផែហ្នឹងបើយើងចង់ចូល join ក្នុង Telegram យើងអាចស្្លេច link ហ្នឹងបានខ្ញុំនឹងព្យាយាមធ្វើការវិភាកឲ្យបានច្រើនហើយបោះចូលនៅក្នុងក្រុម Telegram ហ្នឹងណាអូខេអរគុណ